ទី2ពាក់ព័ន្ធទៅនឹងការបិទ VOD នេះខ្ញុំសូមបញ្ជាក់ម្ដងទៀតថាការបិទ VOD មិនមែនធ្វើឲ្យសេរីភាពនៅកម្ពុជាស្លាប់នោះសេរីភាពសារព័ត៌មាននៅកម្ពុជាមិនអាចយកអង្គភាពបែបល្មើសច្បាប់មួយមកធ្វើជាកត្តាកំណត់អំពីលំហសេរីភាពសារព័ត៌មាននៅកម្ពុជាបានដូច្នេះការបិទ VOD នេះមិនបានសម្លាក់លំហសេរីភាពសារព័ត៌មានឬក៏សិទ្ធិសេរីភាពសារព័ត៌មាននៅកម្ពុជាសេរីភាពសារព័ត៌មានសេរីភាពនៃការបោះពុម្ពផ្សាយត្រូវបានធានាដោយច្បាប់រដ្ឋធម្មនុញ្ញនិងច្បាប់របបសារព័ត៌មាននៃរាជរដ្ឋាភិបាលដូច្នេះអង្គភាពសារព័ត៌មានក្តីអ្នកសារព័ត៌មានក្តីគឺត្រូវតែអនុវត្តតួនាទីភារកិច្ចរបស់ខ្លួនដោយអនុលោមទៅតាមច្បាប់ដែលបានកំណត់ការអនុវត្តតួនាទីភារកិច្ចរបស់អ្នកវិជ្ជាជីវៈមួយរួមទាំងអ្នកសារព័ត៌មានគឺត្រូវធានាអំពីការអនុវត្តសិទ្ធិតួនាទីភារកិច្ចរបស់ខ្លួនដោយមិនធ្វើឲ្យប៉ះពាល់ឬក៏រំលោភទៅដល់សិទ្ធិអ្នកដទៃដូច្នេះការបិទ VOD តែជាបទជួបមួយដែលអនុវត្តមិនបានត្រឹមត្រូវទៅតាមក្រមសីលធម៌វិជ្ជាជីវៈមិនអនុវត្តទៅបានត្រឹមត្រូវទៅតាមច្បាប់ពិភពបរិស្ថានឯកជនដែលមានប្រតិបត្តិអំមែនជាការសម្លាក់សិទ្ធិសេរីភាពសារព័ត៌មាននៅកម្ពុជាទុយទៅវិញគឺជាការពញាក់ស្មារតីឲ្យអង្គភាពសារព័ត៌មានទាំងអស់ត្រូវតែទទួលខុសត្រូវចំពោះវិជ្ជាជីវៈរបស់ខ្លួនត្រូវតែទទួលខុសត្រូវចំពោះការអនុវត្តតួនាទីភារកិច្ចរបស់ខ្លួនហើយចំពោះ VOD នេះគឺយើងបានទុកពេលវេលាយើងបានផ្តល់ឱកាសយ៉ាងច្រើនដើម្បីឲ្យកែលម្អកែតម្រូវក៏ប៉ុន្តែពីបំផុតការមិនទទួលស្គាល់កំហុសការមិនទទួលកែលម្អនៅការទទួលខុសត្រូវរបស់ខ្លួនវាបានបង្ហាញអំពីការទទួលនៅអ្វីដែលជាការអនុវត្តត្រឹមត្រូវរបស់